ក្នុងឱកាសព្រះរាជពិធីទិឃាយុវឌ្ឍនមង្គលគម្រប់100ព្រះវស្សាយាងចូល101ព្រះវស្សានៃសម្ដេចព្រះមហាសមាធាធិបតីគតិឧទ្ទេសបណ្ឌិតនុនង៉ែតសម្ដេចព្រះមហាសង្ឃរាជស្ដីទីនៃព្រះរាជាណាចក្រកម្ពុជានៅព្រឹកថ្ងៃអង្គារ4រោចខែចេសឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី25ខែមិថុនាឆ្នាំ2024នេះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចគតិប្រិទ្ធបណ្ឌិតបូរនីហ៊ុនសែនបានអញ្ជើញនាំយកចង្ហាន់ទេយ្យទាននិងបច្ច័យជាលក្ខណៈគ្រួសារទៅថ្វាយប្រគេននិងទូលសួរអំពីព្រះសុខភាពរួមជាមួយនឹងការថ្វាយព្រះពរបវរមហាប្រសើរចំពោះសម្ដេចព្រះមហាសមាធាធិបតីគតិឧទ្ទេសបណ្ឌិតនុនង៉ែតសម្ដេចព្រះមហាសង្ឃរាជស្ដីទីនៃព្រះរាជាណាចក្រកម្ពុជាដល់មហាកុដរបស់សម្ដេចផ្ទាល់ស្ថិតក្នុងវត្តបទុមតីរាជវរារាមរាជធានីភ្នំពេញក្នុងឱកាសអញ្ជើញដល់មហាកុដសម្ដេចតេជោនិងសម្ដេចគតិប្រិទ្ធបណ្ឌិតបានបូជាប្រទីបជ្វាលានិងថ្វាយផ្កាភ្ញីចំពោះព្រះពុទ្ធរូបដើម្បីជាកិច្ចរំលឹកនឹកដល់គុណបុណ្យព្រះរតនត្រ័យនិងព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងដែលព្រះអង្គត្រាស់ដឹងនៅអនុត្តរសម្មាសម្ពុទ្ធញ្ញាណនិងព្រះធម៌វិន័យដ៏វិសេសវិសាលបន្សល់ទុកឲ្យពុទ្ធបរិស័ទគ្រប់ចំនួនគ្រប់ប្រតិបត្តិជារៀងដរាបរហូតដល់ពេលបច្ចុប្បន្នក្នុងឱកាសនោះដែរសម្ដេចអគ្គមហាសេនាបតីតេជោនិងសម្ដេចគតិប្រិទ្ធបណ្ឌិតបានបវរណានៅចង្ហាន់មួយស្រាកទេយ្យទានភេសជ្ជៈផ្លែឈើរួមនឹងបច្ច័យចំនួន$20,000អាមេរិកថ្វាយប្រគេនសម្ដេចព្រះមហាសមាធាធិបតីគតិឧទ្ទេសបណ្ឌិតសម្ដេចព្រះមហាសង្ឃរាជស្ដីទីនៃព្រះរាជាណាចក្រកម្ពុជាប្រកបដោយសទ្ធាជ្រះថ្លាដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជពិធីទិឃាយុវឌ្ឍនមង្គលនេះដែរសម្ដេចតេជោនិងសម្ដេចគតិប្រិទ្ធបណ្ឌិតសូមថ្លែងនៅអំណរសាទរនិងកតញ្ញូតាធម៌យ៉ាងជ្រាលជ្រៅចំពោះព្រះគុណូបការៈដ៏ធំធេងរបស់សម្ដេចព្រះមហាសង្ឃរាជស្ដីទីដែលសម្ដេចជាអង្គម្ចាស់បានខិតខំប្រឹងប្រែងប្រកបដោយឆន្ទៈមោះមុតបានលះបង់អស់ពីព្រះកាយពលនិងព្រះបញ្ញាញាណបំពេញព្រះរាជបេសកកម្មកសាងនិងអភិវឌ្ឍវិស័យព្រះពុទ្ធសាសនាឲ្យមានការរីកចម្រើនឥតឈប់ឈរស្របតាមបរិបទនៃវឌ្ឍនភាពសង្គមសម្ដៅនាំមកនៅសុខសន្តិភាពសេចក្តីសុខក្សេមក្សាន្តនិងភាពសុខដុមរមនាជូនប្រជាជាតិខ្មែរនិងពុទ្ធសាសនិកគ្រប់រូបទូទាំងព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសដ៏ប្រពៃថ្លៃថ្លានេះសម្ដេចតេជោនិងសម្ដេចគតិប្រិទ្ធបណ្ឌិតសូមបួងសួងដល់គុណបុណ្យព្រះរតនត្រ័យវត្ថុស័ក្តិសិទ្ធិក្នុងលោកមានទេវតាឆ្នាំថ្មីព្រះនាមមហោត្រាទេវីនិងទេវតារក្សាព្រះមហាស្វេតឆ័ត្រជួយប្រោះព្រំសពសាធុការពរសិរីសុស្ដីជ័យមង្គលវិបុលសុខមហាប្រសើរគ្រប់ប្រការថ្វាយសម្ដេចជាអង្គម្ចាស់សូមមានព្រះរាជសុខភាពល្អបរិបូរណ៍ព្រះកាយពលមាំមួនព្រះបញ្ញាញាណភ្លឺថ្លាព្រះជន្មាយុយឺនយូរនិងសំប្រកបដោយព្រះពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈជានិច្ចនិរន្តរ៍កំបីឃ្លៀងឃ្លាតឡើយសូមបញ្ជាក់ថាតាមជីវប្រវត្តិផ្ទាល់សម្ដេចព្រះមហាសមាធាធិបតីគតិឧទ្ទេសបណ្ឌិតនុនង៉ែតទ្រង់ប្រសូតនៅថ្ងៃសុក្រ6រោចខែចែកឆ្នាំជូតឆស័កពុទ្ធសករាជ2467ត្រូវនឹងថ្ងៃទី25ខែមេសាឆ្នាំ1924នៅភូមិត្រពាំងវែងឃុំលំចង់ស្រុកសំរោងខេត្តតាកែវក្នុងត្រកូលកសិករទ្រង់ជាបុត្រទី2របស់ឧបាសកនុននុតនិងឧបាសិកាម៉ឹងយឹមព្រះជន្ម11វស្សាទ្រង់បានសិក្សាអក្សរសាស្ត្រខ្មែរនៅសាលាវត្តពោឃុំពោអង្ក្រងស្រុកគងពិសីខេត្តកំពង់ស្ពឺព្រះជន្ម17វស្សាទ្រង់បានទៅស្នាក់នៅសិក្សារៀនសូត្រធម៌វិន័យនិងព្រះជន្ម19វស្សាទ្រង់បានចូលបួសជាសាមណេរក្នុងសំណាក់ព្រះដេចព្រះគុណព្រហ្មមាសអន្ទថែជាព្រះឧបជានៅវត្តពោឃុំពោអង្ក្រងស្រុកគងពិសីខេត្តកំពង់ស្ពឺព្រះជន្ម21វស្សាទ្រង់បានបំពេញឧបសម្បទាជាភិក្ខុភិវៈលើកទី1នៅវត្តពោដដែលដោយមានព្រះដេចព្រះគុណឃ្លោកអិចជាព្រះឧបជាព្រះដេចព្រះគុណអឹងជានិងព្រះដេចព្រះគុណសុមាសជាព្រះឧបសម្បទាចារ្យបានទទួលនាមបញ្ញត្តិថានុនថេរោនៅដើមទសវត្ស1950ទ្រង់បាននិមន្តចេញពីវត្តពោទៅតាមបម្រើព្រះដេចព្រះគុណព្រហ្មមាសអន្ទថ
ថែជាព្រះឧបជាការបួសជាសាមណេរដែលមានអាពាធជាទម្ងន់សម្រាប់ព្យាបាលនៅសាលាបុណ្យមួយកន្លែងស្ថិតក្នុងឃុំពពែលស្រុកត្រាំកក់ខេត្តតាកែវពុទ្ធបរិស័ទជ្រះថ្លាបានរួបរวมគ្នាស្ថាបនាសាលាបុណ្យនោះឲ្យទៅជាវត្តថ្មីមួយឈ្មោះថាវត្តអំពរវ័នហៅវត្តព្រៃជួរទ្រង់បានសិក្សាព្រះបរិយត្តិធម៌នៅវត្តអំពរវ័នព្រៃជួរដរាបបានប្រឡងជាប់សញ្ញាបត្រធម្មវិន័យថ្នាក់ត្រីតូឯកនឹងធ្វើជាព្រះអាចារ្យបង្រៀនធម្មវិន័យដល់ភិក្ខុសាមណេរក្នុងវត្តអំពរវ័នព្រៃជួរឆ្នាំ1963ដល់ឆ្នាំ1964ទ្រង់បានបន្តការសិក្សាថ្នាក់បំពេញវិជ្ជាខាងអក្សរសាស្ត្រខ្មែរសម្រាប់ធ្វើគ្រូបង្រៀនសាលាវត្តនៅវត្តព្រះវិហារអណ្ដែតហៅវត្តឈើទាលជ្រុំឃុំក្រាំងលាវស្រុកបាទីខេត្តតាកែវលុះបញ្ចប់ការសិក្សានិងបានប្រឡងជាប់ហើយទ្រង់បាននិមន្តត្រឡប់មកគង់នៅវត្តអំពរវ័នព្រៃជួរធ្វើជាគ្រូបង្រៀនដល់ឆ្នាំ1975ត្រូវពួកខ្មែរក្រហមបង្ខំឲ្យលាចាកសិក្ខាបទក្នុងសម័យកម្ពុជាប្រជាធិបតេយ្យ3ឆ្នាំ8ខែ20ថ្ងៃលោកគ្រូបណ្ឌិតនុនង៉ែតត្រូវបានពួកខ្មែរក្រហមបង្ខំឲ្យធ្វើការងារគ្មានថ្ងៃឈប់សម្រាកដោយប្រជាជនទូទៅជាពិសេសបានបង្ខំឲ្យលោកបណ្ឌិតយកភរិយាប៉ុន្តែលោកបណ្ឌិតបានបដិសេធនិងរក្សាបាននៅព្រហ្មចរិយាធម៌ជាដរាបក្រោយថ្ងៃរំដោះ7មករា1979នៅថ្ងៃពុធ13រោចខែភទ្របទឆ្នាំមមែឯកស័កពុទ្ធសករាជ2523ត្រូវនៅថ្ងៃទី19ខែកញ្ញាឆ្នាំ1979ទ្រង់ត្រូវបានក្រុមប្រឹក្សាជាតិរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាជ្រើសរើសជាឧបសម្បទាបេក្ខមួយរូបក្នុងចំណោម7រូបឲ្យចូលសាងបំពេញឧបសម្បទាជាភិក្ខុភាវៈលើកទី2ជាផ្លូវការដំបូងគេបំផុតនៅវត្តអណ្ណាឡោមក្រុងភ្នំពេញបាន